សួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅលើ Channel Super Sleep Gamble របស់ខ្ញុំមកផ្ទាល់ថ្ងៃនេះខ្ញុំបានមានប្រធានបទថ្មីមួយដែលទើបតែចេញពីយប់មិញនេះជាមួយនឹងព័ត៌មានរបស់តារាល្បីពិភពលោក Cristiano Ronaldo គាត់បានលើកពាន Ballo d'Or លើកទី5ស្មើកំណត់ត្រារបស់ Messi អញ្ចឹងខ្ញុំបាទនឹងជម្រាបជូនតែម្ដងCristiano Ronaldo ទីបំផុតបានឈ្នះពាន Ben Rodol លើកទី5តាមទាន់កំណត់តារបស់គូប្រជែងដ៏ធំគឺ Lionel Messi ខ្សែប្រយុទ្ធឆ្នើម Real Madrid និងជម្រើសជាតិប៉ូទុយហ្គាល់បានលើកពានរបស់ខ្លួននៅនៅលើ Eiffel Tower ដែលស្ថិតនៅចំកណ្ដាលទីក្រុងប៉ារីសកាលពីយប់មិញកីឡាករ Neymar និង Messi ក៏ស្ថិតសុទ្ធតែស្ថិតនៅក្នុងចំណោមបច្ចុប្បន្នឈ្នះពាន3អ្នកចុងក្រោយការបោះឆ្នោតនេះគឺធ្វើឡើងដោយក្រុមអ្នកសារព័ត៌មានចំនួន173អ្នកមកពីជុំវិញពិភពលោកនេះគឺជាការឈ្នះពាន Ben Rodol 2ឆ្នាំជាប់គ្នារបស់ Ronaldo បន្ទាប់ពីរដូវកាលចុងក្រោយរូគេគឺជាកម្លាំងសំខាន់ជួយ Real Madrid ឈ្នះពាន UEFA Champions Leagueបាទនេះគឺជារូបភាពដៃគូដៃកង់របស់គាត់ហើយអញ្ចឹងវីដេអូរបស់ខ្ញុំបាទមានត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ